បានស្ដាប់សារនយោបាយរបស់នៅរបស់សោកខេងនឹងធ្លាប់និយាយថាថានយោបាយថានឹងយ៉ាងយ៉ាងពាក្យមួយចំនួនដែលលោកសោកខេងលើកឡើងមកដោយជឿថាអាយុតិធសង្គមនឹងគឺវាកើតឡើងនៅក្នុងសង្គមជាតិរបស់យើងនឹងវាធ្វើងងល់ធ្វើឲ្យសង្គមជាតិយើងបែកបាក់នេះសារតែភារអាយុតិធឯកណានចឹងណាហើយពេលខ្លះនឹងគាត់ក៏បាននិយាយដល់តំណាក់ថាចំណុចមួយចំនួនទៅតោងជាមួយនឹងថាអឺ នៅក្នុងកម្ពុជានឹងគេនិយាយថាត ôi ម न्त्री ឬក៏តពរដ្ឋក៏ដោយក៏មានសិទ្ធស្មើគ្នាចំពោះមុខច្បាប់អានឹងតាមអវ័យដែលសខេនធម៌និយាយហ្នឹងណាគ្រាន់តែអានឹងជាការថ្លែងសាររបស់គាត់តែការពិតហ្នឹងការពិតដល់អវ័យដែលសខេននិយាយហ្នឹងវាអត់មានទេវាអត់មានការឡាងនៅក្នុងប្រទេសជាតិរបស់យើងឯងពីព្រោះកម្ពុជាគ្មាននយោបាយទធណាណាបើបើតាម តាមសម្ដីរបស់គណៈបាជីវជនដែលអាផៃសិផានធ្លាប់និយាយហ្នឹងថាថាម៉េចយុទ្ធធរការឡើងជို့ប៉ុតានេមលយទៅអញ្ចឹងណាអ្នកណាអត់លយគឺគ្មានយុទ្ធធរអញ្ចឹងណាអញ្ចឹងវាផ្ទៃគ្នាជាមួយណាឲ្យដល់សខយ៉ាងមកអាងហើយជាការប៉တ်យើងក៏មិនឃើញអញ្ចឹងណាថាកម្ពុជាយើងមិនគឺគ្មានទេប្រព័ន្ធយុទ្ធធរប្រព័ន្ធប្រព័ន្ធតលាការប្រព័ន្ធច្បាប់អីវាអត់មានអីទាំងអស់អញ្ចឹងมันតាកតឹងជាមួយនឹងក្រសួងមួយនេះ តត្តងជាមួយនឹងកសួងមហាផ្ទៃមួយនេះណាដែលក្រៅអំណាចរបស់សខវិញនឹងជាង20ឆ្នាំមកនេះណាយើងបានមើលឃើញច្បាស់ថាសង្គមខ្មែរយើងវាអត់មានយន្តការសង្គមខ្មែរយើងវាអត់មានការអនុវត្តច្បាប់ដូចពេញលេងគឺដោយសារមិនមែនដោយសារស្ថាប័នទេគឺដោយសារសមត្ថភាពរបស់សខខ្លួនឯងហ្នឹងអញ្ចឹងណាសុស្ដាយ អឺសអសយានបាទនិយាយនោះថ្ងៃអឺតាមប្រទេសស្ថាប័នក្រសួងមហាផ្ទៃនេះវាជាស្ថាប័នមួយដែលសំខាន់បើសិនជាយើងប្រៀបធៀបនៅក្នុងបណ្ដាប្រទេសនានាណានៅក្នុងប្រទេសនីមួយៗគេយកក្រសួងមហាផ្ទៃហ្នឹងគឺជាក្រសួងដែលសំខាន់សំខាន់ណាស់ហ្មងសំខាន់ធ្ងន់ធ្ងរទៅយីម្ដងទីម្ដងទីក្រសួងការពាជាតិមកក៏ និយាយមែនតើសំខាន់ជាងស្រុងក៏ពីទីទីប្រហែលការចាត់ចែងអំណាចឲ្យមានការគ្រប់គ្រងសម្រាប់ភ្នប់របស់ប្រទេសជាតិមួយណាគឺទៅក្រសួងមហាតីមានមានគេហៅស្អីមានរចនាសម្ព័ន្ធគ្រប់គ្រងគ្រប់លំដាប់ឋាននិយាយមែនតើគឺស្ថាប័នស៊ីវិលទាំងអស់នៅក្រោមអំណាចរបស់ក្រសួងមហាតីហ្នឹងអញ្ចឹងអាថ្ងៃនេះខ្ញុំយកមក ជាមមអាជាមរិនីមងែនគឺចង់ចង់ជំនាបថាសុសិដីនំស្រីបាទចង់ជំនាបថាអําน័យសោកេនៅបានអនុវត្តក្នុងរយៈពេលជាង20ឆ្នាំហើយរហូតដល់បានផ្ទេរអំណាចបន្តពូចដោយអ្វីដែលហ៊ុនសែនបានផ្ទេរអំណាចឲ្យទៅហ៊ុនម៉ាណែតដែរនឹងយើងឃើញថានៅក្នុងកម្ពុជាគេតែងលើកអ៊ីចឹងតែឡងមកគេតែងលើកថាមានខ្សែមានខ្សែ ខខ្សែឆ្លライណាខ្សែគ្រប់គ្រងអំណាចខ្សែឆ្លライនឹងវាមានខ្សែហ៊ុនសែនវាមានខ្សែវាមានខ្សែហេងចម្រិនអញ្ចឹងទៅណាហើយក្នុងនោះគឺវាមានខ្សែរបស់អឺមែនសមអនខ្សែរបស់សកេអីចឹងទៅអញ្ចឹងណាក៏បន្តែទោះជាយ៉ាងណាក៏ដោយអ្វីដែលខ្ញុំចង់លើកមកនិយាយខ្ញុំថាទោះបីជាស្ថានភាពដែលអំណាចរដ្ឋាភិបាលឬក៏អំណាចនៃការគ្រប់គ្រងរដ្ឋនឹងបានធ្លាក់ទៅលើកណ្ដាប់ដៃរបស់ហ៊ុនសែនទាំងស្រុងហើយ នៅម៉ៅណាក៏ប៉ុន្តែយើងតែងតែលើកថាមានការខំប្រឹងប្រែងឬក៏មានការខំតុបជ្រែងរបស់របស់លោកសខេងហ្នឹងណាដើម្បីឲ្យមានតន្យាភាពអំណាចនៅក្នុងប្រទេសកម្ពុជាក្នុងការគ្រប់គ្រងផ្ទៃក្នុងក៏ប៉ុន្តែនោះគឺជាការពិពណ៌នាឲ្យការវែកញែករបស់អ្នកវិភាគផងហើយរបស់អ្នកដើតានដានមើលបញ្ហាសង្គមដែរ តែសម្រាប់ខ្ញុំខ្ញុំមើលអត់ឃើញចំណុចហ្នឹងណាខ្ញុំមើលអត់ឃើញចំណុចថាតើការថ្លឹងថ្លាយឬក៏ការតុបឲ្យមានតល្យភាពអំណាចណាយាហៅថា checks and balances របបអសាររទិនក្នុងប្រតិកម្មខ្មែរហ្នឹងណាខ្ញុំមើលអត់ឃើញពីព្រោះបើសិនជាយើងមើលអតិពលនៃអំណាចហ្នឹងសល់ឃើញគួរតែអាចធ្វើបាននៅសារទាំងសមាជិក ដែលបីអំតាំងសមាជិកអឺគេហៅស្អីអាញ្ញាធមូលដ្ឋានអាញ្ញាធមងឋានគឺចង់និយាយថាថ្នាក់ខែថ្នាក់ក្រងថ្នាក់ឃុំសង្កាត់ថ្នាក់ភូមិអីហ្នឹងគឺនៅក្នុងដៃរបស់គឹសូរមហាផ្ទៃទាំងអស់ក្នុងការចាត់ចែងណាហើយការគ្រប់គ្រងផ្ទៃក្នុងរបស់ប្រទេសហ្នឹងដែលយើងហៅថាមហាផ្ទៃមានន័យថាគឺក្នុងក្នុងក្នុងជួរផ្ទៃក្នុងរបស់ប្រទេសហ្នឹងណា គឺគ្រប់គ្រងដោយស្ថាប័នក្រសួងមហាផ្ទៃនឹងឯងចឹងហ្នឹងណាក៏ប៉ុន្តែវាធ្វើអាចបានតែផ្ទៃទៅវិញស្ថាប័នមួយនេះคล้ายទៅជាឧបករណ៍คล้ายទៅជាឧបករណ៍ដែលមានប្រសិទ្ធភាពក្នុងការបំរើនឹងជួយពង្រឹងជួយពង្រឹងឲ្យអំណាចរបស់រដ្ឋហ្នឹងកាន់តរឹងសុស្ដ័យរៀកសុស្ដ័យសុស្ដ័យបងមើលហ្នឹងហើយតាមពិតរបប ប្រព័ន្ធហ៊ុនសែនហ្នឹងណាអាចមិនមែនអាចមិនខ្លាំងដោយសារអំណាចហ៊ុនសែនម្នាក់ឯងទេតាមការប៉ះតើណាកបតែដោយសារស្ថាប័ននីនីដែលជួយពង្រឹងអំណាចជួយតុបចឹងត្រេឲ្យហ៊ុនសែនហ្នឹងបានជាហ៊ុនសែនខ្លាយទៅជាខ្លៅដ៏ស្្លាប់បច្ចុប្បន្នហ្នឹងណាហ្នឹងហើយអញ្ចឹងបានខ្ញុំមិនមិនចូលរួមសរសើរខ្ញុំមិនចូលរួម កេះហៅស្អីឲ្យលើកជើងលើកដីឲ្យឲ្យអឺសោកហេញនិយាយទីន័យថាខ្ញុំមកទៅវាឃើញថាអាចបានការណាខ្ញុំឃើញស្ថានបានមួយនេះគឺអាចបានការអត់មានអត់មានស្រីទាំងអស់គឺគឺคล้ายទៅជាឧបករណ៍คล้ายទៅជាត្នោបคล้ายទៅជាកេះហៅស្អីជា a prop ណាបើសិនជាយើងនិយាយភាសាភាសាប្រចាំការទៅថាជា prop ជាឧបករណ៍សម្រាប់ torch torch សកម្មភាពអីមួយជា prop ឯងអញ្ចឹងបើសិនជាយើងមើលទៅយើងមើលទៅក្រុមរបស់របស់សោកខេហ្នឹងពីមុនមកយើងឃើញថាអើមានសោកខេឯណាមកកាន់ធ្វើជាស្អីអា អាកាសអាកាសអាកាស small kind of cobalt ស្អីណាហ្នឹងគេថាវារឹងដៃរឹងជើងហើយជាមួយនឹង SOK អញ្ចឹងពុចពងរបស់ SOK ហ្នឹងគឺជាផ្នែកមួយដែលសំខាន់ក្នុងការអនុវត្តច្បាប់ក្នុងការត្រួតពិនិត្យនឹងត្រូវក្នុងការគេហៅថានិយាយមែនតើគឺថែរំលឹងសង្គមឲ្យវានៅគង់វងហើយវានៅរឹងមាំណាតែដល់ពេលយើងពិនិត្យឲ្យស៊ីចម្រៃតើយើងថា ពីពីពីមន្សាសសថេដដែលមកកានក្រុមគំភែងណាសមាជិកអានដែរយ៉ាងនិងសំណាងកានហ្នឹងណាតែដល់ពេលការផ្ទេរអំណាចឲ្យទៅកូនរបស់សខទៀតដូចសហការហ្នឹងណាខ្ញុំស្ដាប់អ வை ដោយសហស្ថាននយ័យណ៎តាមបទការនីតិក្នុងការលើកស្ទួយយើងຫາស្អីតំណែងជាមួយនឹងស្ថាប័នរបស់លោករបស់គាត់ហ្នឹងណាស្ដាប់តើដូចជា មានន័យដែរហើយភាសានឹងដូចជាចាក់ដោតដែរពេលខ្លះណាមើលទៅដូចជាសំថាជាផ្នែកមួយដែលអាចជួយពង្រឹងឬក៏ជួយរលាត់ពីដោះស្រាយវិបត្តិផ្ទៃក្នុងរបស់សង្គមយើងដែរតែប៉ុន្តែដល់ពេលមើលមែនទែនទៅដូចអត់ឃើញដូចអត់ឃើញជាលទ្ធផលអាចមិនឃើញអត់ឃើញជាដុំកំពួនអីថាវាការចាញ់មកពីអ្វីដែលជាសេចក្តីចម្រាច់ឬក៏ការអនុវត្តច្បាប់ឲ្យបានពេញលេង តាមអំណាចរបស់ក្រសួងមហាផ្ទៃហ្នឹងណាខ្ញុំមើលវាអត់ឃើញតែខ្ញុំមើលអត់ឃើញនឹងថាខ្ញុំខ្ញុំយកខ្ញុំយកហាតផលណនេះមិនធាងមិនពពោះខ្ញុំមិនមានប៉ុនមានណាក្រៅពីហ្នឹងទេតែហាតផលខ្ញុំយកមកលើកហ្នឹងដូចជាយើងនិយាយអំពីអឺជាហាថាអាំពើអបៃមុខអាំពើអបៃមុខមួយចុះណាអបៃមុខហ្នឹងគឺតាំង ចັງលបែងស៊ីសងទាំងការភ្នាល់ online offline អីយ៉ាងណាឲ្យ casino គ្រប់យ៉ាងឲ្យនឹងដោយជាពួកអាទាំងគេថាស្អីពួកបាពួកស្អី karaoke នឹង we are not a បតីវិចឹងនិយាយវិចំបុកចំបល់មែនតើណាវិាគ្មានសម្ដាប់ភ្នាល់និយាយមែនតើតែអញ្ចឹងបានមើលទៅគេថាគុណភាពនៃការគ្រប់គ្រងអំណាចផ្នែកផ្នែកនឹងណាផ្នែកសម្ដាប់ភ្នាល់សង្គមនឹងវាអត់ធឹងឋានញៀននឹងហោចឹងនិយាយតែឋានញៀន man yuen men ten da bappel yeng sdat pormien ha yeng thoe ka saksa srauch chrieu ampi avai da nea sa pormien antrajie ke chos thoe ka saem keu ri ha ke yong ba sae ri ke yong cha phsai nei khang kharpatea thoe oy yeng meur khoen tha kampuchea keu kalain dai kok khoak kalain dai smok kro kalain dai anathapatai khlang men ten priet thiep chmuoy nang patei chethang na priet thiep chmuoy nang yeng tha patei thai po ba yeng ket pi patei thai knong riye phel kolang ma ខ្ញុំអង្គតស្គាល់ប៉ះ sub ការិយ subs ដែលខ្ញុំធ្លាប់ដឹងនិងខ្ញុំធ្លាប់រំនៅឆ្លងកាត់តំបន់ហ្នឹងណាខ្ញុំដឹងថាប្រទេសថៃហ្នឹងគឺមានលបបែងស៊ីសងហើយនឹងគេហៅថាអាភិពអបៃមុខហ្នឹងអាក្រក់មែនទែនក៏ប៉ុន្តែនៅក្នុងស្ថានភាពមួយដែលគេគ្រប់គ្រងបានដែលមិនមែនជាអនាធបតីទេដូចតំបន់តំបន់ផាត់ផុកតំបន់អីពីសម័យសម័យកាលហ្នឹងណាគឺគេគ្រប់គ្រងបានតំបន់សម្រាប់តែเทศចរទេ ក៏ប៉ុន្តែដល់ពេលយើងមើលសក់ខ្មៅវិញរយៈពេលដែលយើងទៅនឹងចាប់ផ្ដើមរីករាយដល់នៃអង្គរអណាតបតៃហ្នឹងណាឬអបៃមកហ្នឹងណាគឺកាល lang ក្រោយក្រោយប្រទេសថៃទេក៏ប៉ុន្តែវាទៅជាសំពងសម្ពីទៅជានិយាយមែនតើគឺគឺធ្វើឲ្យធ្វើឲ្យគេហ្នឹងដោយថាខ្លាចរអាយនៅពេលដែលឃើញទស្សនវិជ្ជាសង្គមនៅក្នុងប្រទេសកម្ពុជាហ្នឹងអាហ្នឹងអាហ្នឹងចំណុចទី1ដែលខ្ញុំមើលឃើញថា ខ្ញុំមកឃើញថាសក្កផ្នែកនឹងគឺសមត្ថភាពរបស់กระทรวงការពាអាกระทรวงមហាតីរបស់យើងនឹងគឺគឺអត់ញ៉ៃមែនទេអត់អត់មានកន្លែងណាមួយដែលគួរឲ្យថាសរសើរគួរឲ្យថាតែទៅទៅវិញណាណាយើងឃើញប្រហែលជាបងប្អូនអាចឃើញបងប្អូនអាចឃើញក្រាន់ជាខ្ញុំក៏មិនដឹងទៅទៅវិញហ្នឹងអាបញ្ហាអាណាធិបតីនឹងបញ្ហាអាបៃមុខនឹងវាជារឿងថាមិនអាចគ្រប់គ្រងបានចាស់អាហ្នឹងណាដោយសារសមត្ថភាពហើយនឹងដោយសារ លក្ខធភាពរបស់សមាជិកនឹងដែលគ្មានសមត្ថភាពហើយគ្មានជំនាញគ្មានចំណេះក៏បតាយើងមិនអាចបដោះថាវាគ្មានជំនាញគ្មានចំណេះគ្មានសមត្ថភាពនឹងបានទេវាពោះការគ្រប់គ្រងរត់មួយ20ឆ្នាំ pl ហើយវាគួរណាស់តែឈានដល់កម្រិតមួយដែលវាកម្រិតមួយដែលវាមានមេត្តាធម៌មួយដែលយើងអាច directe ទូជាបានហើយតែមិនដាត់ទៅវិញពួកសមាជិកពួកប៉លិសពួក PM ពួកខ្ញុំខ្ញុំមិនដឹងថា PM ឬក៏ប៉លិសឬក៏ស្អីនឹងធ្វើការនៅក្នុងរូបភាពរបៀបណាទេក៏បន្តអ្វីដូចយើងនៅឃើញដូច្នេះរងមជ្ឈបាយគេហៅស្អីនៃដឹកមានអិសរាជជនមួយចំនួនដែលដែលរងគ្រោះដោយសារគេចោតប្រកັນថាតកតើជាមួយនឹងថ្នាក់ងៀននិយាយមែនតើអានឹងគឺសតតិជាគេហៅអី មានថាវិធីហ្នឹងគេហៅអីគេហៅថាអា blackmail blackmail នឹងមានន័យថាគេគេគេខ្ចីលានរបស់អ្នកមានអធិពលឬក៏អ្នកមានគេហៅថាទូនីតិអីចឹងទៅប៉ុន្តែបើគេចង់ធ្វើស៊ីអ្នកហ្នឹងគេយកលានយកអានេះរត់យន្តហ្នឹងទៅបង្កក្រឹងងារនៅក្នុងលានក្រុមឲ្យក្នុងអីហ្នឹងហើយឬហើយថ្ងៃក្រោយបានគេទៅឆែកឆេរឲ្យមានតកតងជាមួយនឹងការជាប់ តែតិនជាមួយនឹងជួយដកគ្រឿងញៀនអីគេចាក់បង្ការគ្រឿងញៀនអញ្ចឹងណាហើយនៅក្នុងករណីខ្លះមានបងប្អូនយុវជនអីជនកាលអ្នកខ្លះហ្នឹងដែលយើងយើងធ្លាប់ឃើញអ្នកខ្លះហ្នឹងគ្នាជាអ្នកបោរិសុទ្ធឆ្លោះត្រង់ទៅក៏ប៉ុន្តែគ្រាធ្វើដំណើរពេលយកប្រឡប់ដៃករណីចាំបាច់ណាមួយអញ្ចឹងទៅស្រាប់តែពោះកលីតពោះប្រែអំពោះដែរមាននឹងថាខ្លាំងខ្លាយមិនដឹងជាបិទប្រកបទៅក៏ប៉ុន្តែមានការចាប់ស្អីឲ្យចាប់ໄວខ្នោះគ្នាឲ្យ អញញ៉ត់តាមមានចូលក្នុងកប៉ៅក្នុងក្រោមកែបម៉ូតូអីជាតាមចឹងទៅហើយយកធួយជាផោះតាំងចាប់ចម្រិតអីរៀបហ្នឹងណាអញ្ចឹងបានខ្ញុំឃើញថាសង្គមនេះការគ្រប់គ្រងរបស់តែកស៊ូមហាបតីនៅសភាពយើងហ្នឹងគឺគឺខោយខោយមែនតើខោយមែនតើហ្នឹងយើងនិយាយថាខោយអត់មានលេខដាក់ហ្មងណាដែលខ្ញុំមើលតែណាណាហ្នឹងអាហ្នឹងរឿងរឿងអបាយមុខ ហើយរឿងមួយទៀតតែខ្ញុំមិនឃើញតែខ្ញុំមិនឃើញថាជាដំណប់មួយដែលមានប្រសិទ្ធភាពឬក៏ជាវាំងណនមួយដែលដែលអាចបិទបាំងរឿងរឿងប៉ັດទាំងឡាយដល់សង្គមជាតិហ្នឹងគឺសមត្ថកិច្ចជាពិសេសគឺពួកអញ្ញាធមមូលដ្ឋានពួកមេខុំមេភូមិមេស្រុកអីហ្នឹងណាដែលសហការគ្នាជាមួយនឹងបលិសប៉ោះបលិសអីឃុំហ្នឹងណារៀបចំឯកសារខ្លាំងៗ អឺនੰ៣ធ្វើបានអតសញ្ញាណបានអានោះនៅក្នុងនៅក្នុងអាការរៀបចំកែហៅស្អីក្រមពួកធ្វើកែហៅអឺស្ថាប័នឬក៏ការិយាល័យអតសញ្ញាណកម្មអីហ្នឹងណាដែលតកតងជាមួយនឹងការរៀបចំឯកសារសម្រាប់ឲ្យយួនហ្នឹងបានទទួលសិទ្ធិរស់នៅដល់ស្របច្បាប់អីជាដើមអាទាំងអស់ហ្នឹងខ្ញុំថានិក្រសួងមហាផ្ទៃហ្នឹងគឺជាត្នប់ជាវាំងណនមួយដែលបិទបាំងរឿងរឿងបកក្រឹតឋៈមួយនៃខ្ញុំថាហ៊ុនសែនហ្នឹងណា ជាអាយ៉ងរបស់យួននៅក្នុងការរៀបចំកូននយោបាយដើម្បីធ្វើយ៉ាងណាឲ្យស្របឬក៏បំពេញបំណងរបស់យួនក្នុងការរៀបចំយុទ្ធសាស្ត្រនយោបាយយុទ្ធសាស្ត្រយាងថានយោបាយយុទ្ធសាស្ត្រសន្តិការីឬក៏យុទ្ធសាស្ត្រនៃការចិត្តជ្រែកដើម្បីបញ្ជ្រៀតចលក្នុងក្នុងជនចូលមកក្នុងប្រទេសកម្ពុជាខ្ញុំគិតថាអានឹងវាជារឿងរបស់គ្រួសារតកលហុនដែលយើងទម្លាក់កំហុស តែដងថាហ៊ុនសានគឺមានចេតនារៀបចំកូននយោបាយដើម្បីបំរាមហៃតាឲ្យយួននឹងចូលមករៀបចំចូលមកគ្រប់គ្រងចូលមកលទ្ធបកកម្ពុជាបានដោយសងាត់របៀបនឹងណាអានឹងរឿងរបស់ហ៊ុនសានក៏ប៉ុន្តែអ្វីដែលខ្ញុំយកមកកន្លែងនេះខ្ញុំចង់និយាយអំពីរឿងរបស់ហ៊ុនអាម៉ារបស់សកេម្ដងគឺសកេនេះគឺមានកេហាថាមានអីមានអាដែញសកម្មភាពឬក៏អា អ៊ីយ៍ហៅសកាមភិយាជាពឹសពលខ្ញុំនិយាយថាសកាមភិយាឬក៏ការទទួលខុសត្រូវរបស់អសរខេងហើយនឹងឥឡូវនេះអសរខេងឬក៏សរសខាវាដូចតែគ្នាទេពោះតែមួយអញ្ចឹងនិយាយថាចឹងណាអញ្ចឹងមានសកាមភិយាពឹសពលក្នុងក្រឹត្យឋានជាងហ៊ុនសែនទៅទៀតដោយសារអំណាចរដ្ឋបាលរបស់សរខេងហ្នឹងណាដែលគួរតែជួយទប់ស្កាត់ជួយការពារជួយរារាំងកុំឲ្យមានការរីករឿយដាលនៃអំពើ កែហើយបញ្ជ្រាបចលនៃកម្មជនយុញ្ញមកតាំងទីលំដៅតំបីមកគ្រប់ក្រងកម្ពុជាមកដណ្ដើមការងារមកគ្រប់យ៉ាងទាំងអស់នៅក្នុងសុខស្មែហ្នឹងណាវាគួរតែសអខេនឹងមានសមត្ថភាពក្នុងការអនុវត្តផែនការឬក៏ការពីររឿងទាំងអស់ហ្នឹងតែផ្ទុយទៅវិញខ្ញុំសង្កេតមើលទៅគឺក្រុមរបស់ពួកសអខេហ្នឹងឯងជីមៈដែលអនុញ្ញាតដាក់គ្នាដែលរៀបចំកំរងយ៉ាងល្អិតល្អន់ក្នុងការផ្ដាល់សិទ្ធិឲ្យយូរហ្នឹង បានមកប្រុសនៅដោយស្រាវជ្រាបនៅក្នុងបតីកម្ពុជាដែលខ្ញុំថាកន្លែងនេះគឺនៅក្នុងលក្ខណ្ឌលក្ខណ្ឌសំខាន់ក្រមអតាជំននកម្មក្រុមអ្នកដែលធ្វើសភ័យគរសាបានឆ្នាំនៅរបស់មេភូមិមេខុមដែលមានហត្ថលេខាហើយនឹងត្រានៅក្រោមអធិពលនៃការຈັດចាយការគ្រប់គ្រងរបស់សូរមហាផ្ទៃហ្នឹងឯងអញ្ចឹងពួកហ្នឹងទេណាពួកហ្នឹងទេដែលរៀបចំផែនការសម្រាប់ បងកលក្ខណៈងាយជ្រួលឲ្យយួនចូលមកក្របក្រោមចូលមកមេតបៈកម្ពុជាបានយ៉ាងសង្វាក់បំផុតកន្លែងហ្នឹងណាខ្ញុំនឹកស្រួលអាសេនាបាខ្ញុំនឹកស្រួលអញ្ចឹងហ្នឹងហើយខ្ញុំខ្ញុំមើលឃើញកន្លែងហ្នឹងខ្ញុំមើលឃើញថាក្រមសខហ្នឹងគ្រោះថ្នាក់ពីមុនខ្ញុំថាខ្ញុំចង់ទម្លាក់កំហុសទៅហ៊ុនសែនឲ្យច្រើនក៏ប៉ុន្តែมันមិនតែជារឿងទម្លាក់កំហុសទេក៏ប៉ុន្តែខ្ញុំចង់និយាយថាខ្ញុំចង់បោអំពីអ្វីដែលជាសកម្មភាព ហើយគេហៅថារៀបចំផែនការរៀបចំយុតសាសរៀបចំកូននយោបាយដើម្បីអនុញ្ញាតឲ្យយួនចូលមកលេតបាក់កម្ពុជាហ្នឹងដល់សង្កត់ខ្ញុំថាម្យ៉ាងហ៊ុនសែនតែម្នាក់ឯងខ្ញុំជឿថាបបាក់ធ្វើណាបើសិនជាយើងមានទៅគសួរមហាផ្ទៃមួយសម្រាប់តុបនៅសកម្មភាពទាំងអស់ហ្នឹងពីព្រោះយួនចូលមកប្រហែលឆ្នាំក៏ដោយបើសិនជាគ្មានការសម្របសម្រួលឬក៏គ្មានការបំពេញលក្ខខណ្ឌផ្លូវច្បាប់ដល់ជាពិសេសគឺ អក្កះហៅថាស្អីអតៈអក្រំការងារយើងហៅថាការិយាល័យអតៈស្ងៀនកាមមិនអីហ្នឹងណាបើមិនជាយើងក៏អត់មានការស្របស្រលនានិតិវិធីទាំងអស់ហ្នឹងឲ្យទៅជួនចិត្តយួតតទៅបីជានៅក្នុងស្ថានភាពណាក៏ដោយយូននឹងមានសិទ្ធិរបស់នៅស្របច្បាប់នៅក្នុងប្រទេសកម្ពុជាដែរហើយផ្ទៃទៅវិញនៅពេលណាដែលដំណើរការដំណោះស្រាយនយោបាយឬវិងតែអ្នកដែលការពីជាតិអ្នកដែលទីនទីសេរីភាពទីនទីឡើងអធិបតេយ្យហើយនឹង អឺទិនទិនគេហៅស្អីបច្ចិទេបតៃឲ្យកម្ពុជាវិញជាពិសេសគឺពួកយើងដែលជាពលរដ្ឋខ្មែរដែលកំពុងតែស្រែកតែគេហៅថាបន្តនៅក្របជ្រោះហោនិយាយអំពីការទានទីឲ្យយើងបានទទួលនៅសិទ្ធិសេរីភាពពេញលេងមកវិញណាយើងសង្ឃឹមថាថ្ងៃណាមួយនៅពេលដែលយើងមានឱកាសបានទៅរៀបចំឬក៏កែសម្រួលយើងហៅថាដំណោះស្រាយនយោបាយបានណាណា ខ្ញុំជឿថាយួនតើបៃចូលមកប្រមាណពាន់ប្រមាណម៉ឺនប្រមាណសែនព្រោះឥឡូវនេះយើងលើកថាដុល្លារសែនប៉ុន្តែអានឹងជាតួលេខណាតែចាក់ស្ដាយបើតាមយើងមើលនឹងដែកទាំងទាំងនៅសៀមរាបទាំងនៅកំពង់ឆ្នាំងទាំងនៅកម្ពុជាត្រង់ព្រំពេញយើងថាមិនមែនសែនទេតួលេខនឹងគឺរាប់លានអ្នកអញ្ចឹងណាអញ្ចឹងបើសិនជាគ្មានការសម្របសម្រួលនីតិវិធីរបស់ក្រសួងមហាផ្ទៃជូនដល់ពូ ហើយថ្ងៃ27យុនដល់មករបស់នៅក្នុងប្រទេសខ្មែរបានខកច្បាប់ហើយឥឡូវនេះគេបានទទួលសិទ្ធិការរស់នៅដែលពេញលេខឬក៏យើងហៅថាអចិន្ត្រៃយ៍អាយុដានហ្នឹងណាពួកហ្នឹងគឺនៅតែមិនមានសិទ្ធិក្នុងការជ្រកកោននៅក្នុងប្រទេសយើងនៅថ្ងៃណាមួយយើងនឹងស្នើសុំឬក៏ចម្រាញ់ឲ្យគេធ្វើពីទៅពលភូមិនិវត្តបានទៅវិញដល់ស្រួលក៏ប៉ុន្តែការសម្របសម្រួលពីក្រសួងមហាផ្ទៃដែលរៀបចំឯកសារបទដ្ឋានទាំង lain ហ្នឹងណា ខ្ញុំកថានងហៃគឺជាគឺជាស្ថាប័នមួយដែលមានគេហៅស្អីមានកំហុសធ្ងន់ជាងគេបងអស់នៅក្នុង aka រៀបចំឲ្យមាននិងគេហៅស្អីការរស់នៅស្រប់ច្បាប់របស់ជំនឿជីវយុក្នុងប្រទេសកម្ពុជាអញ្ចឹងនៅក្នុងចំណុចនេះខ្ញុំខ្ញុំមិនដឹងថាត្រូវនិយាយរបៀបណាទេក៏ប៉ុន្តែបងប្អូនប្រជាពលរដ្ឋត្រូវមើលទាំងអស់គ្នាជាពិសេសខ្ញុំបើសិនជាខ្ញុំចង់និយាយវិញខ្ញុំចង់និយាយទៅអាជ្ញាធរមូលដ្ឋាន តាមព្រមតាមខុំតាមស្រុកណាអស់លោកទាំងអស់នោះបើមិនជិលោកមានចំណាយណាមួយក្នុងខួរក្បាលឬក៏សាច់ឈាមរបស់អស់លោកណាដែលជាខ្មែរដែរជាខ្មែរណាបើមិនជិអស់លោកមានឈាមជួរដែលជាខ្មែរគួរណាស់តែនិកអណិតអសូរដល់ជាតិសាសន៍របស់យើងពីប្រពួរយើងនៅ khom.njei.com ចែកគ្នានៅ khom មរកមូលដ្ឋានទាំងផ្លូវច្បាប់ទាំងអវ័យគ្រប់យ៉ាងដែលយើងនិយាយជាមួយនៅអស់លោកទាំងអស់គ្នា